តំណាងគណៈជនជាតិមេត្រីជិបន្តរយ៉ាងងៀមដើម្បីចាប់រំពីស្ថានភាពនៃជំងឺកូវីដ -19 នៅក្នុងប្រទេសវៀតណាមវិញម្ដងដែលនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលវៀតណាមបានរាយការណ៍ពីការកើនករណីឆ្លងថ្មីនៃជំងឺកូវីដ -19 ចំនួន34,737ករណីដែលនៅក្នុងនោះទីក្រុងហាណូយបានរាប់រងចំនួន3,888ករណីក្រៅតែពីការរកឃើញករណីឆ្លងថ្មីហើយនោះក្រសួងសុខាភិបាលវៀតណាមក៏បានរៀបការពីករណីស្លាប់ដោយសារតែជំងឺ COVID-19 នេះចំនួន66អ្នកបំពេញទៀតផងដែរ ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃពុទ្ធសប្តាហ៍នេះបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺកូវីដ -19 ចំនួន34737ករណីបន្តថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយដេសាព័ត៌មានវៀតណាម News នៅយប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2022រដ្ឋធានីហានូយដែលបច្ចុប្បន្នកំពុងប្រែក្លាយជាចំណុចក្តៅនៃការផ្ទុះរិច្រាដានៃជំងឺនេះបានរាប់រងសម្រាប់ករណីឆ្លងថ្មីចំនួន3080 88ករណីខណៈហូជីមិញបារីការចំនួន620ករណីចំណែកខេត្តដែលមានករណីឆ្លងច្រានដែរនោះគឺរួមមានដូចជាខេត្តថៃងវៀនមានចំនួន2497ករណីខេត្តហៃឌួង1536ករណីនិងខេត្តក្វាងនិង1536ករណី ក្នុងរបាយការណ៍នៅថ្ងៃពុទ្ធសប្តាហ៍នេះដែរក្រសួងសុខាភិបាលវៀតណាមក៏បានប្រកាសពីករណីអ្នកស្លាប់ថ្មីដោយសារជំងឺកូវីដ -19 ចំនួន66អ្នកបន្ថែមទៀតផងដែរសរុបមកវិញគិតត្រឹមថ្ងៃទី16ខែកុម្ភៈឆ្នាំ2022វៀតណាមមានករណីឆ្លងកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន2,665,824អ្នកក្នុងនោះអ្នកជំងឺជាសះស្បើយចំនួន2,249,155អ្នកចំណែកអ្នកស្លាប់សរុបគឺមានចំនួន 35, 4188នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ